ក៏រៀបវាឡើងលើខ្លងទ្វារអញ្ចឹងស្អាតអត់បងប្អូនណាគ្នាសាកសម័យមកបន្តិចមើលបើសិនវាឡើងលើអញ្ចឹងមែនណាអូនមិនដឹងស្អាតកម្រិតណាទេបងប្អូនណាខ្លះដែលមានដាំផ្កាអង្គររាជជួយ comment ប្រាប់អានេះម្នាក់មួយផងថ្ងៃនេះមកនៅកម្រងថារៀបចំចេញទៅវត្តបងប្អូនមានណាខាងអ្នកលក់ផ្កាគាត់ដឹកផ្កាមកឡើងមួយឡានឃើញផ្កាក៏ដូចជាដំណាំផ្សេងផ្សេងភ្លាមមកឥឡូវនេះក៏នាំរោមឡើងដើម្បីដាក់ដាំដំណាំថែមទៀតមិនត្រឹមតែប៉ុណ្ណឹងអ្វីដែលសប្បាយចិត្តខ្លាំងខ្លាំងមែនតើហ្មងគឺបានផ្កាម្លិះមកឡើង10ថោបងប្អូនដើម្បីបានដាក់ដាំជាជួរជាជួរធ្វើជាសួនទូចមួយការនេះផងដែរចង់បញ្ជាក់បងប្អូនដល់គ្នាឥឡូវចំណាយលុយតែ24ដុល្លារទទួលបានជាមួយនឹងឈុតមុខថ្មី ingredient ថ្មីស៊េរីថ្មីនេះយកទៅប្រើមួយឈុតភ្លាមតែម្ដងខាង promotion ដល់ថ្ងៃទី13ខែ4ឆ្នាំ2025ហ្នឹងបងប្អូនចិត្តផត promotion ហើយចឹងរុះរាន់ទាំងអស់គ្នាឃើញវីដេអូនេះហើយប្រញាប់ chat មក page ដើម្បីទទួលបានជាមួយនឹង promotion discount ពិសេស promotion 50%អត់ងាយមានទេណាបងប្អូនអ្នកដែលគាត់មានបញ្ហាស្បែកមុខរុះរាន់ឡើងណាបើសិនចង់បានជាមួយនឹងស្បែកមុខស្អាតចង់ជាសះស្បើយបងប្អូនទាំងគ្នាតបព្យាយាមក្នុងការប្រើជាមួយនឹងឈុតមុខថ្មីនេះមានជាមួយនឹង foam serum និង solution cream បងប្អូនទាំងគ្នាប្រើជាមួយនឹងឈុតមុខថ្មីនេះគឺប្រើដោយទំនុកចិត្តតែម្ដងបងប្អូនទាំងគ្នាចាយលុយតិចបានផលិតផលល្អយកទៅប្រើបានជាសះស្បើយបញ្ហាលើស្បែកមុខបងប្អូនទាំងគ្នាតែម្ដងចង់បាន promotion discount 50%អត់បងប្អូនឬរន់ chat ចូលមក page ណាដើម្បីទទួលបានជាមួយនឹងការ promotion ដូចគេបងប្អូនយកពីរឈុតកាន់តែចំណេញពីរឈុត48ដុល្លារមានជាមួយនឹងការ free សេវាដឹកជូនបងប្អូនទាំងគ្នា25ខេត្តក្រុងទាំងនៅក្នុងរាជធានីភ្នំពេញស្រស់ស្រស់វឺតវឺតទាំងអស់គ្នាណាតន់មាន promotion discount ពិសេសហើយអត់លេងលេងសោះបាន7ទឹកមកក្តាប់មកដែរតែ7ទឹកនេះ7ទឹកផ្អែមអញ្ចឹងហើយបេះទាំងចាស់បេះទាំងទុំមកហ្មងមកឆ្នាំទី2ឆ្នាំទី3ជំមើប្រមូលផលបានប៉ុណ្ណានឹងបង្ហាញបងប្អូនដល់គ្នាបានឃើញម្ដងទៀតមិនអាចថារកចេញក្រៅអែនអនអែនអនជ្រេញជ្រុំជ្រេញជ្រុំអត់តន់ចង់ទៅសោះដើរពីមុខទៅក្រោយដើរពីក្រោយទៅមុខនិយាយលេងទេតាមពិតទៅគឺនៅមើលជាងផងបងប្អូនដល់គ្នាព្រោះជាងនៅកំពុងតែធ្វើវានៅខាងមុខទេហ៎ធ្វើអត់តន់ហើយបងប្អូនដល់គ្នាអត់ដឹងថាថ្ងៃណាពេលណាហើយទេឃើញគាត់សរុបធ្វើមែនតើហើយក៏គាត់ធ្វើស្អាតដែរអញ្ចឹងហើយក៏ព្យាយាមធ្វើម៉េចចង់នៅមើលគាត់ឲ្យបានច្រើនតិចគីឡូខ្វះខាតហើយយើងអាចប្រាប់ភ្លាមភ្លាមបន្ថែមបានណាមួយគឺខាងអ្នកដែលគាត់ដាំដំណាំក៏ដូចជាដាំផ្កាហ្នឹងគាត់នៅនឹងដែរអញ្ចឹងហើយចង់ជួយមើលថាគួរដាក់កន្លែងណាដើម្បីឲ្យឃើញថាបានស្អាតលើកសម្រាប់ពីមួយតាំងទៅមួយតាំងអីចឹងណាបងប្អូនការក្តារទូចពណ៌សហ្នឹងជំមើទៅពេលធំតិចឃើញស្អាតមែនតើហៀក៏នៅឃើញថាដាក់4ជ្រុងជុំវិញអក្សរ A ហ្នឹងហ្មងដើម្បីពេលធំទៅបានបន្លប់ផងបានស្អាតផងអីចឹងណាបងប្អូនហើយឡើយទៅចាក់ដីនៅពីមុខហ្នឹងបាន4 10 20ឡានទៀតដោយសារចិត្តដល់រដូវភ្លៀងចឹងហើយការពារកុំឲ្យទឹកលិចទឹកដក់អីចឹងណាចឹងចាក់ដីបំពេញបន្ថែមឲ្យហើយយូរទៅទីអក្សរ A ហ្នឹងខ្ជូតមួយយ៉ាងដែរតាបងប្អូនឥឡូវនេះដាក់ដើមផ្កាវល្លិមួយតង់ទៀតដើម្បីវាវល្លិនៅជាហៀងខាងទីអក្សរ A សងខាងទៅដល់ពេលផ្កាធ្លាក់ចុះមកអូយមិនដឹងថាសម្រស់ស្អាតប៉ុណ្ណាទេចាំអត់មើលទាំងអស់គ្នាបងប្អូនឥឡូវចង់បញ្ជាក់បងប្អូនទាំងអស់គ្នាម្ដងទៀតដើម្បីបងប្អូនបានទទួលជាមួយនឹងស្បែកមុខស្អាតហើយមិនត្រឹមតែប៉ុណ្ណឹងគឺប្រើផលិតផលដែលបងប្អូនទាំងអស់គ្នាចាយលុយតិចហើយផលិតផលដែលល្អបងប្អូនទាំងអស់គ្នាប្រើដោយទំនុកចិត្តគាត់មានមុនស្នាមរយប្រតិកម្មម៉ាឡេស៊ីកុំភ្លេចបងប្អូនទាំងអស់គ្នាសាកប្រើទាំងអស់គ្នាហើយអ្នកដែលគាត់មានអញរយចំក៏ដូចគ្នាដែរបើសិនទុកស្បែកមុខបងប្អូនទាំងអស់គ្នាមានបញ្ហាអញ្ចឹងថ្ងៃក្រោយយើងពិបាកផលិតផលមកព្យាបាលបងប្អូនស្រស់រុះរាន់ឡើងដល់ឥឡូវនេះមានជាមួយនឹងការបញ្ចុះតម្លៃរហូតដល់50%ជូនបងប្អូនទាំងគ្នាបាត់ promotion 50%ហ្នឹងនៅថ្ងៃទី13ខែ4ហ្នឹងឯណាបងប្អូនរុះរាន់ទាំងអស់គ្នាចុងក្រោយវីដេអូរបស់ម៉ានេះមានតែប៉ុណ្្នឹងទេអរគុណបងប្អូនទាំងគ្នាដែលស្រឡាញ់គ្រប់ត្រូលមើលវីដេអូរបស់ម៉ានេះគ្រប់វីដេអូអរគុណច្រើនជួបម៉ានេះនៅក្នុងវីដេអូក្រោយៗទៀតណាអរគុណជម្រាបលាអូមួយទៀតក៏អរគុណបងប្អូនទាំងគ្នាអ្នកដែលគាត់គ្រប់ត្រូលជាមួយនឹងឈុតមុខថ្មី ingredient ថ្មីស៊េរីថ្មីរបស់ម៉ានេះដែរអរគុណអតិជនចាស់ក៏ដូចជាអតិជនថ្មីអរគុណច្រើនជម្រាបលា។